តើការហិតប្រេងកាឡាអាចបណ្ដាលឲ្យខ្សោយបេះដូងដែរឬទេបាទសំណួរនេះគឺខ្ញុំបានលើកជាច្រើនពីបងប្អូនរបស់យើងបាទទាំងអស់គ្នាហ្នឹងបាទជាពិសេសគឺចាស់តាមភូមិតាមអីហ្នឹងគាត់បាននិយាយថាកំផិតប្រេងកាឡាច្រើនពេករយៈខ្សោយបេះដូងអញ្ចឹងណាបាទអញ្ចឹងតើវាជារឿងពិតដែរឬទេបាទនៅក្នុងវីដេអូនេះខ្ញុំនឹងចែករំលែកទៅដល់បងប្អូនទាំងអស់គ្នាចំនួន5សំណួរបាទសំណួរទី1តើប្រេងកាឡាគឺជាអ្វីបាទសំណួរទី2តើប្រេងកាឡាហ្នឹងគេបែងចែកជាប៉ុន្មានទម្រង់ឬក៏ប៉ុន្មានប្រភេទបាទហើយសំណួរទី3តើប្រេងកាឡាហ្នឹងគឺគេប្រើសម្រាប់ព្យាបាលអាការៈរោគអ្វីខ្លះបាទហើយសំណួរទី4ការប្រើប្រាស់ប្រេងកាឡានេះមានផលប៉ះពាល់អ្វីខ្លះសំណួរទី5តើការប្រើប្រាស់ប្រេងកាឡាហ្នឹងអាចធ្វើឲ្យខ្សោយបេះដូងដែរឬទេហើយសំណួរទី6តើមនុស្សណាខ្លះដែលគេហាមប្រើប្រាស់ប្រេងកាឡាឬក៏មិនគួរកាប់បីប្រើប្រាស់ប្រេងកាឡាបាទអញ្ចឹងវីដេអូនេះខ្ញុំនឹងចែករំលែកដល់បងប្អូនទាំងអស់គ្នាឲ្យបានដឹងបាទសូមទស្សនាវីដេអូនេះតាំងពីដើមដល់ចប់ទាំងអស់គ្នាអ្នកនរគ្នាពិតជាបានយល់បាទហើយកុំភ្លេចជួយ share វីដេអូនេះទៅកាន់អ្នកដទៃបានឃើញផងបាទសំណួរទី1តើប្រេងកាឡាគឺជាអ្វីបាទប្រេងកាឡាគឺជាថ្នាំសម្រាប់លាបសម្រាប់រឹតបាទនិងកាត់បន្ថយការឈឺចាប់កម្រិតស្រាលនៅលើខ្លួនប្រាណរបស់មនុស្សបាទនៅក្នុងប្រេងកាឡាមានសារធាតុផ្សំដូចជា menthol បាទ camphor methyl salicylate បាទ capsicum bass glow និង cajupot បាទទាំងនេះគឺជាសារធាតុផ្សំដែលមាននៅក្នុងប្រេងកាឡាបាទប៉ុន្តែប្រេងកាឡាខ្លះដូចថាក្រុមហ៊ុនចិនក្រុមហ៊ុនថៃក្រុមហ៊ុនកូរ៉េអញ្ចឹងបាទគឺវាមានការផលិតបែបផែនផ្សេងៗគ្នាក្រុមហ៊ុនខ្លះក៏មានសារធាតុផ្សំទាំងអស់ហ្នឹងក្រុមហ៊ុនខ្លះក៏មានសារធាតុផ្សំខ្លះអត់ខ្លះនៅក្នុងប្រេងកាឡានៃសារធាតុដែលខ្ញុំបានរៀបរាប់បាញ់មិញនេះផងដែរបាទសំណួរទី2តើប្រេងកាឡាមានទម្រង់ឬក៏ប្រភេទអ្វីខ្លះបាទចំណុចទី1រូបរាងរ៉ាប់បាទរ៉ាប់ហ្នឹងគឺស្តៀងទៅនឹងកមួនដែរបាទវាមានពណ៌ប្រផេះពណ៌ល្អក់អញ្ចឹងទៅបាទយើងយកទៅលាបនៅលើទ្រូងរបស់យើងទៅបាទគាត់ថាវារាងរាវជាងកមួនបន្តិចបាទហ្នឹងហើយចំណុចទី2គឺប្រេងកាឡាដែលមានរាងជាគ្រីមបាទអញ្ចឹងនៅស្រុកគេគឺសម្បូរប្រើណាស់បងប្អូនបាទប្រេងកាឡាដែលមានរាងជាគ្រីមបាទនៅស្រុកខ្មែរយើងគឺអត់សម្បូរទេបាទចំណុចទី3បាទចំណុចទី3នេះគឺ old man បាទ old man ហ្នឹងគឺកមួនកាឡាយើងប្រើរាល់ថ្ងៃហ្នឹងតែម្ដងបាទចំណុចទី4បាទ Lee Miman បាទ Lee Miman ហ្នឹងគឺជាប្រេងខ្យល់បាទលក្ខណៈថារាវដែលយើងប្រើរាល់ថ្ងៃហៅថាប្រេងខ្យល់ហ្នឹងគឺ Lee Miman ហ្នឹងហើយបាទហើយចំណុចទី5ចុងក្រោយគេគឺប្រេងកាឡាដែលមាននៅក្នុងពពួកកៅអៀកបាទដូចជាកៅយក់កៅអៀកដែលយើងបិទអញ្ចឹងហើយបាទនៅក្នុងហ្នឹងក៏មានសារធាតុប្រេងកាឡានៅក្នុងហ្នឹងដែរបាទអញ្ចឹងប្រេងកាឡាគឺមាន5ប្រភេទហ្នឹងបងប្អូនបាទដែលបងប្អូនប្រើប្រាស់រាល់ថ្ងៃបាទសំណួរទី3តើគេប្រើប្រាស់ប្រេងកាឡាសម្រាប់ព្យាបាលបញ្ហាអ្វីខ្លះបាទចំណុចទី1គេប្រើប្រាស់ប្រេងកាឡាហ្នឹងដើម្បីព្យាបាលការឈឺចាប់នៅសាច់ដុំឬក៏ការឈឺសន្លាក់តូចបាទដែលមិនមែនជាការរលាកសន្លាក់អីបាទគាត់ថាយើងឈឺសន្លាក់ហ្នឹងប៉ុន្តែវាមិនមែនជាការលាកបងប្អូនបាទអញ្ចឹងវាតកតងទៅនឹងការធ្វើការធ្ងន់បាទការរត់កីឡាការហាត់ប្រាណអីផ្សេងៗមកវាធ្វើឲ្យសាច់ដុំនិងចលនាសន្លាក់ហ្នឹងវាក៏រ៉ាខ្លាំងវាមានចលនាខ្លាំងចឹងទៅវាអាចធ្វើឲ្យឈឺចឹងទៅបាទអញ្ចឹងគេអាចយកប្រេងកាឡាហ្នឹងទៅលាបទៅរឹតនៅកន្លែងហ្នឹងបានផងដែរបាទចំណុចទី2គេប្រើប្រាស់ប្រេងកាឡាហ្នឹងគឺទៅលាបរឹតនៅកន្លែងដើមទ្រូងបាទដើមទ្រូងរបស់យើងហ្នឹងគឺដើម្បីកាត់បន្ថយការថប់ទ្រូងឬក៏បញ្ហាស្ទះនៅកន្លែងទ្រូងរបស់យើងបាទបញ្ហាថប់ទ្រូងស្ទះទ្រូងអញ្ចឹងគឺគេអាចលាបប្រេងកាឡាបានផងដែរបាទចំណុចទី3បាទគឺបំបត្តិការក្អកដែលបណ្ដាលមកពីផ្ដាសាយបាទឬក៏ជំងឺគ្រុនផ្ដាសាយអញ្ចឹងប្រេងកាឡាក៏អាចជួយកាត់បន្ថយកន្លែងអាការៈក្អកហ្នឹងបានផងដែរបាទចំណុចទី4បាទឈឺស្មាឈឺចង្កេះឈឺខ្នងឈឺកញ្ចឹងកឬក៏ឈឺក្បាលបាទអញ្ចឹងយើងអាចយកប្រេងកាឡាហ្នឹងទៅលាបរឹតនៅកន្លែងអស់ហ្នឹងក៏អាចធ្វើឲ្យកាត់បន្ថយការឈឺចាប់នៅកន្លែងទាំងអស់ហ្នឹងបានផងដែរបាទចំណុចទី5គេប្រើប្រាស់ប្រេងកាឡានេះដើម្បីយកទៅលាបនៅកន្លែងដែលមានការរលាត់ស្បែកតិចឬក៏របួសដាច់រលាត់រាក់ទូចក៏គេអាចប្រើប្រាស់ប្រេងកាឡាហ្នឹងលាបបានផងដែរបាទចំណុចទី6បំបត្តិការឈឺចាប់នៅកន្លែងដែលមានសត្វខាំដូចជាសត្វមូសខាំបាទខ្ទួយតិចបាទឬក៏ស្រាំងតិចអីចឹងលក្ខណៈជាដើមបាទអញ្ចឹងប្រេងកាឡាក៏អាចព្យាបាលបំបត្តិការឈឺចាប់បន្ថយការឈឺចាប់នៅកន្លែងអស់ហ្នឹងបានផងដែរបាទចំណុចទី7បាទគេប្រើប្រាស់ប្រេងកាឡានេះគឺដើម្បីលាបឬក៏រឹតនៅកន្លែងដែលមានការរមួលសាច់ដុំឬក៏រមួលក្រពើដែលមានការឈឺចាប់អីចឹងបាទកន្លែងហ្នឹងក៏គេអាចប្រើប្រាស់ប្រេងកាឡាលាបបានផងដែរបាទ8តាក់ទងទៅនឹងការឈឺសន្លាក់ឆ្អឹងបាទឧទាហរណ៍ដូចជាបើកែងដៃយើងចេះកែងដៃយើងក៏ដៃឬក៏កលាក់ឆ្អឹងហ្នឹងបាទហ្នឹងគេហៅថាសន្លាក់ឆ្អឹងបាទអញ្ចឹងកាលណាដែលមានការឈឺសន្លាក់ឆ្អឹងហ្នឹងទៅបាទយើងអាចប្រើប្រាស់ប្រេងកាឡាហ្នឹងទៅលាបរឹតបំបត្តិការឈឺចាប់នៅកន្លែងហ្នឹងបានផងដែរបាទដោយសារតែក្នុងប្រេងកាឡាហ្នឹងគឺវាមានសារធាតុcapsicum និង menthol បាទអញ្ចឹងគឺវាអាចជួយកាត់បន្ថយការឈឺចាប់បានផងដែរ9ធ្វើឲ្យចរន្តឈាមរត់បានល្អបាទសារធាតុ camphor នៅក្នុងប្រេងកាឡាហ្នឹងវាជួយធ្វើឲ្យចរន្តឈាមរត់បានប្រសើរឡើងផងដែរបាទចំណុចទី10កាត់បន្ថយអាការៈឆុកពោះឈឺពោះឆ្អល់ពោះនៅពេលដែលយើងមានបញ្ហាដូចឆ្អល់ពោះដូចជាចុកពោះអីចឹងយើងអាចយកប្រេងកាឡាហ្នឹងមករឹតលាបលើពោះទៅក៏អាចជួយកាត់បន្ថយបានផងដែរបាទចំណុចទី12អាចជួយកាត់បន្ថយស្នាមសង្វារបាទតាមការស្រាវជ្រាវជាច្រើនរបស់អ្នកឯកទេសវិទ្យាសាស្ត្របាទគាត់បាននិយាយថាការប្រើប្រាស់ប្រេងកាឡានេះទៅលើមនុស្សជាច្រើនបាទគឺអាចជួយកាត់បន្ថយស្នាមសង្វារដោយសារតែប្រេងកាឡានេះគឺវាជួយឲ្យចរន្តឈាមរត់ទៅកាន់ស្បែកឬក៏កន្លែងដែលមានសង្វារហ្នឹងបាទបានល្អអញ្ចឹងគឺអាចជួយធ្វើឲ្យលុបស្នាមសង្វារហ្នឹងបានខ្លះផងដែរបាទចំណុចទី12កាត់បន្ថយការឈឺធ្មេញបាទសារធាតុនៅក្នុងប្រេងកាឡាដូចជាម៉ង់តុលបាទដូចជាក្លូការជូពុះបាទ
ចឹងសារធាតុទាំង3ហ្នឹងបាទគឺវាធ្វើឲ្យបំបត្តិការឈឺចុកចាប់នៅកន្លែងធ្មេញហ្នឹងបានផងដែរបងប្អូនបាទនៅពេលដែលអ្នកខ្លះវិញគាត់យកប្រេងកាឡាហ្នឹងទៅលាបនៅតាមចាញ់ធ្មេញតាមបន្ទាត់ធ្មេញអញ្ចឹងទៅឬក៏ញុកចូលក្នុងប្រហោងធ្មេញដែលវាឈឺអីចឹងបាទអញ្ចឹងអាប្រេងកាឡាហ្នឹងក៏អាចជួយកាត់បន្ថយនៅកន្លែងហ្នឹងបានផងដែរបាទជាពិសេសអ្នកដែលឈឺធ្មេញទៅកៅស៊ីធ្មេញអីចឹងបាទក៏ប៉ុន្តែការធ្វើបែបហ្នឹងគឺវាអត់សូវល្អទេបងប្អូនបាទដោយសារតែកាលណាយើងធ្វើអញ្ចឹងទៅគឺបានន័យថាប្រេងកាឡាហ្នឹងគឺយើងអាចនឹងលេបចូលក្នុងពោះហើយបាទអញ្ចឹងគឺវាអត់សូវល្អទេបាទតែយើងអាចនៅតែអាចធ្វើបានអញ្ចឹងនៅតែមានអ្នកធ្វើអញ្ចឹងបាទមិនថាតែស្រុកយើងទេស្រុកគេក៏មានអ្នកអាចយកប្រេងកាឡាហ្នឹងទៅលាបនៅតាមបន្ទាត់ចាញ់ធ្មេញហ្នឹងដើម្បីបំបត្តិការឈឺធ្មេញហ្នឹងបានផងដែរបាទជារីខមមិនរបស់ខ្ញុំបើសិនបើបងប្អូនឈឺធ្មេញអញ្ចឹងគួរទៅពេទ្យទៅបាទមិនយកប្រេងកាឡាលាបទេបាទអញ្ចឹងការលាបប្រេងកាឡាហ្នឹងធ្មេញវាបំបត្តិការឈឺចាប់បានតែមួយគ្រាទេប៉ុន្តែវានឹងអាចឈឺមកវិញបានទៀតបាទសំណួរទី4តើការប្រើប្រាស់ប្រេងកូឡាបណ្ដាលឲ្យមានផលប៉ះពាល់អ្វីខ្លះបាទចំណុចទី1ធ្វើឲ្យមានប្រតិកម្មអាឡែស៊ីផ្សេងបាទចំណុចទី2មានកន្ទួលស្បែកឡើងក្រហមស្បែករមាស់ឬក៏ស្បែកឡើងហើមបាទអញ្ចឹងអាហ្នឹងគឺជាបញ្ហាជាផលប៉ះពាល់របស់ការប្រើប្រាស់ប្រេងកាឡាបាទចំណុចទី3មានពងបែកនៅលើស្បែកឬក៏អាចធ្វើឲ្យរបកស្បែករបស់អ្នកប្រើប្រាស់នៅពេលដែលយើងលាបប្រេងកាឡាទៅលើតំបន់ណាមួយអីចឹងបាទចំណុចទី4អាចធ្វើឲ្យអ្នកប្រើប្រាស់ប្រេងកាឡាហ្នឹងគឺអាចក្តៅខ្លួនបានផងដែរបាទចំណុចទី5ដកដង្ហើមធំតឹងទ្រូងឬក៏បំពង់កបាទអញ្ចឹងអ្នកប្រើប្រាស់ប្រេងកាឡានៅពេលដែលគាត់លាបរឹតនៅកន្លែងទ្រូងរបស់គាត់ឬក៏យកទៅហិតឬក៏យកទៅធ្វើអីទៅបាទនៅពេលដែលវាមានប្រតិកម្មផ្សេងគាត់អត់ត្រូវជាមួយប្រេងកាឡាហ្នឹងអញ្ចឹងបងប្អូនបាទអញ្ចឹងគឺអាចធ្វើឲ្យគាត់មានការពិបាកដកដង្ហើមឬក៏គាត់ដកដង្ហើមធំឬក៏បាទតាក់ទងទៅនឹងបំពង់ករបស់គាត់មានបញ្ហាដែរអញ្ចឹងបាទចំណុចទី7អាចធ្វើឲ្យសំឡេងរបស់យើងនឹងស្អកខុសប្រក្រតីឬក៏ស្អកខុសធម្មតាបាទហ្នឹងវាជាផលប៉ះពាល់នៃការប្រើប្រាស់ប្រេងកាឡាបាទចំណុចទី8បាទគឺអាចធ្វើឲ្យហើមមុខហើមមាត់ហើមបំពង់កឬក៏ហើមអណ្ដាតរបស់អ្នកប្រើប្រាស់នឹងបានផងដែរបាទហ្នឹងវាជាប្រតិកម្មរបស់ប្រេងកាឡាណាបាទទី9បាទនៅពេលដែលយើងប្រើប្រាស់ប្រេងកាឡាហ្នឹងទៅវាអាចធ្វើឲ្យយើងមានអារម្មណ៍ថាក្តៅក្រហាយផ្សាឬក៏មានអារម្មណ៍ថាត្រជាក់បែបកាហាយអីចឹងណាបាទអញ្ចឹងឬក៏ពេលខ្លះនេះគឺអាចធ្វើឲ្យលាកស្បែកនៅលើស្បែករបស់យើងបានផងដែរបាទទី10បាទគឺអាចធ្វើឲ្យមានផលប៉ះពាល់ទៅដល់អាការៈដូចជាការក្អួតឬក៏ការចង្អោរបានផងដែរបាទចំណុចលេខ1ដល់ចំណុចលេខ10ដែលខ្ញុំបានរៀបរាប់នេះបាទវាគឺជាផលប៉ះពាល់នៃការប្រើប្រាស់ប្រេងកាឡាបាទក៏ប៉ុន្តែការប្រើប្រាស់ប្រេងកាឡាភាគច្រើនគឺផលប៉ះពាល់របស់វាគឺសឹងតែអត់ដឹងស្ទឹងតែអត់មានបាទអញ្ចឹងប្រេងកាឡាគឺវាមិនសូវមានផលប៉ះពាល់អីច្រើនទៅដល់សុខភាពទេបាទអញ្ចឹងផលប៉ះពាល់ដែលខ្ញុំបានរៀបរាប់ខាងលើនេះទាំងបាញ់មិញនេះបាទគឺមានមនុស្សដែលធ្លាប់មានកើតបញ្ហានឹងកើតឡើងបាទអញ្ចឹងក៏គេបានសរសេរចងក្រងជាឯកសារទុកទៅបាទអញ្ចឹងបើសិនជាបងប្អូនមានផលប៉ះពាល់ណាមួយដូចដែលខ្ញុំបានរៀបរាប់បាញ់មិញនេះគឺបងប្អូនអាចមើលតាមវីដេអូហ្នឹងទៅបងប្អូនអាចដឹងហើយបាទសំណួរទី5តើការហិតប្រេងកាឡាអាចបណ្ដាលឲ្យខ្សោយបេះដូងដែរឬទេបាទចម្លើយការហិតប្រេងកាឡានេះគឺមិនបណ្ដាលឲ្យមានការខ្សោយបេះដូងបានទេបាទគឺពុំមានឯកសារឬក៏ដុកទ័រណាគាត់បញ្ជាក់ថាសារធាតុម៉ុងតុលសារធាតុអីហ្នឹងធ្វើឲ្យអ្នកជំងឺហ្នឹងខ្សោយបេះដូងបានទេបាទគឺអត់មានទេបាទអញ្ចឹងណាបាទហ្នឹងហើយបញ្ហាខ្សោយបេះដូងរបស់មនុស្សម្នាក់ៗបាទគឺវាមិនមែនដោយសារតែប្រេងកាឡាហ្នឹងទេបាទគឺវាដោយសារតែបញ្ហាសុខភាពរៀងខ្លួនបាទដូចជាខ្លាញ់រុំបេះដូងបាទដូចជាជំងឺលើសឈាមបាទដូចជាគាត់ប្រើប្រាស់ថ្នាំផ្សេងដែលមានផលប៉ះពាល់ដល់បេះដូងដូចជាស្ថានភាពសុខភាពផ្លូវចិត្តស្ថានភាពចំណីអាហារដែលគាត់ញ៉ាំដូចជាការជក់បារីការផឹកស្រាឬក៏គាត់មិនបានហាត់ប្រាណត្រឹមត្រូវអីចឹងបាទអញ្ចឹងបញ្ហាទាំងអស់ហ្នឹងហើយដែលអាចធ្វើឲ្យគាត់បាទមានការខ្សោយបេះដូងឬក៏ជំងឺបេះដូងបាទអញ្ចឹងគ្រាន់តែហិតប្រេងកាឡាហ្នឹងគឺវាមិនមានផលប៉ះពាល់អ្វីទៅដល់ការខ្សោយបេះដូងរបស់អ្នកប្រើប្រាស់បានទេបាទហើយបងប្អូនតែងតែឮចាស់គាត់និយាយថាហិតប្រេងកាឡាខ្សោយបេះដូងហិតប្រេងកាឡាខ្សោយបេះដូងបាទគ្រាន់តែជាពាក្យនិយាយតគ្នាទេពុំមានឯកសារណាបញ្ជាក់ច្បាស់លាស់ពីប្រភពនៃបញ្ហាហ្នឹងបានទេបាទគឺអត់មានទេបាទសំណួរទី6តើប្រេងកាឡាគេហាមប្រើប្រាស់ចំពោះមនុស្សបែបណាខ្លះឬក៏មនុស្សប្រភេទណាខ្លះបាទចំណុចទី1បាទហាមយកប្រេងកាឡាទៅលាបនៅកន្លែងដែលមានមុខរបួសធំរបួសបើកមុខឬក៏ដំបៅធំដំបៅជ្រៅបាទដែលមានទឹកល្ងីមានឈាមអីចេញមកអញ្ចឹងបាទអញ្ចឹងគឺយើងអត់អាចយកប្រេងកាឡាទៅលាបលើមុខរបួសធំបើកមុខអញ្ចឹងបានទេបាទអញ្ចឹងកន្លែងហ្នឹងគឺជាកន្លែងដែលមិនត្រឹមត្រូវបាទចំណុចទី2ស្ត្រីដែលមានផ្ទៃពោះឬក៏ស្ត្រីដែលកំពុងបំបៅដោះកូនមិនគួរគប្បីប្រើប្រាស់ប្រេងកាឡាទេបាទបើសិនបើចង់ប្រើប្រាស់ប្រេងកាឡាសូមពិភាក្សាជាមួយដុកទ័រឬក៏វេជ្ជបណ្ឌិតបាទផ្នែកសម្ភពហ្នឹងទៅថាខ្ញុំអាចប្រើប្រាស់ប្រេងកាឡាហ្នឹងបានអត់អីចឹងបាទអញ្ចឹងពិភាក្សាមួយគាត់ទៅបើគាត់ថាបានចាំប្រើបើគាត់ថាមិនបានទេកុំប្រើប្រេងកាឡាដោយចិត្តឯងបាទវាអាចមានផលប៉ះពាល់ច្រើនបាទចំណុចទី3កុំបរិភោគប្រេងកាឡាឬក៏លេបប្រេងកូឡាចូលទៅក្នុងពោះបាទពីព្រោះប្រេងកូឡាគឺជាថ្នាំដែលគេប្រើប្រាស់លាបសម្រាប់ផ្នែកខាងក្រៅដូចជាលាបនៅលើស្បែកឬលាបរឹតនៅកន្លែងណាមួយអញ្ចឹងបាទគឺមិនមែនប្រើប្រាស់សម្រាប់ញ៉ាំទទួលទានឬក៏លេបទៅក្នុងពោះទេបាទខ្ញុំធ្លាប់ឃើញអ្នកជំងឺខ្លះគាត់មកពីពេទ្យគាត់បានប្រាប់ខ្ញុំថាគាត់ប្រើប្រាស់ប្រេងកាឡាហ្នឹងគាត់ហូបប្រេងកាឡាហ្នឹងអស់រាប់ឆ្នាំហើយគ្រូមិនដែលអីទេបាទស្រាប់តែពេលអីទៅគឺមានបញ្ហាធ្ងន់បណ្ដោយបាទអញ្ចឹងណាធ្វើឲ្យខូចដល់គ្រឿងក្នុងរបស់គាត់អីអញ្ចឹងទៅបាទហ្នឹងគឺជាបញ្ហាធ្ងន់ធ្ងរដែរបាទបើមិនជាយើងលេបប្រេងកាឡាហ្នឹងរាល់ថ្ងៃអញ្ចឹងបាទអញ្ចឹងគឺបញ្ជាក់ឲ្យប្រេងកាឡាគឺមិនមែនសម្រាប់ញ៉ាំឬក៏លេបទៅក្នុងពោះទេបាទចំណុចទី4បាទទុកប្រេងកាឡាហ្នឹងឲ្យឆ្ងាយពីដៃក្មេងបាទអញ្ចឹងយើងមិនគួរគប្បីឲ្យក្មេងយកប្រេងកាឡាហ្នឹងទៅលេងយកទៅញ៉ាំយកទៅខ្វេះអីផ្សេងទេបាទគឺវាអត់ល្អទេបាទព្រោះវាមិនមែនជារបស់លេងហើយក៏វាមានផលប៉ះពាល់ដូចខ្ញុំបានរៀបរាប់ពីខាងលើមកអញ្ចឹងបាទបើកាលណាក្មេងយកលេងទៅបាទចំណុចទី5បាទកុំប្រើប្រាស់ប្រេងកាឡានេះសម្រាប់ក្មេងដែលមានអាយុក្រោម12ឆ្នាំបាទ
បើសិនបើបងប្អូនចាំបាច់ត្រូវតែប្រើប្រាស់ព្រីងកាឡាចំពោះក្មេងដែលមានអាយុក្រោម12ឆ្នាំបងប្អូនត្រូវតែទៅពិភាក្សាជាមួយដុកទ័រឬក៏លោកគ្រូអ្នកគ្រូពេទ្យផ្នែកជំងឺទូទៅចឹងទៅថាខ្ញុំអាចប្រើប្រាស់ព្រីងកាឡាហ្នឹងទៅលើក្មេងដែលមានអាយុក្រោម12ឆ្នាំបានដែរឬទេបើសិនជាគាត់ថាបានអូខេចាំប្រើបើគាត់ថាមិនបានទេកុំប្រើបាទគឺវាអត់ល្អសម្រាប់សុខភាពក្មេងទេបាទចំណុចទី6បាទហាមប្រើព្រីងកាឡាចំពោះមនុស្សដែលមានប្រតិកម្មអាឡែស៊ីជាមួយនឹងព្រីងកាឡាបាទអញ្ចឹងបានន័យថាព្រីងកាឡាហ្នឹងក៏មានភាគតិចដែរដែលមនុស្សខ្លះគឺគាត់អត់ត្រូវជាមួយព្រីងកាឡាទេប្រើបានទេគឺមានអាឡែស៊ីស្បែកតែម្ដងបាទចំណុចទី7សូមកុំលាបប្រេងកាឡានៅលើដងខ្លួននៅលើស្បែកបាទនៅពេលដែលយើងនឹងមានបំណងងូតទឹកឬក៏យើងចង់ចុះត្រាំក្នុងអាងទឹកក្តៅទឹកត្រជាក់ឬក៏ចូល steam sauna នៅកន្លែងបន្ទប់ steam sauna អីចឹងបាទអញ្ចឹងមុនពេលដែលយើងចូលទៅគឺយើងមិនត្រូវលាបប្រេងកាឡាទេបាទហើយនៅពេលដែលយើងចេញពីកន្លែងងូតទឹកចេញពីអាងត្រាំទឹកក្តៅទឹកត្រជាក់ steam sauna នឹងវិញក៏យើងមិនត្រូវលាបប្រេងកាឡានឹងភ្លាមដែរបាទអញ្ចឹងយើងទុកឲ្យមានបន្ទាប់ពី1ម៉ោងកន្លះក្រោយមកទើបយើងអាចលាបប្រេងកាឡានឹងបានបើមិនជាយើងចង់លាបបាទចំណុចទី8បាទសូមកុំលាបប្រេងកាឡានៅតំបន់ស្បែកដែលខូចបាទអញ្ចឹងស្បែកខ្លះដែលគាត់ខូចដែលរលួយដែលដាច់រលត់អីខ្លាំងអីអញ្ចឹងគឺយើងមិនត្រូវលាបប្រេងកាឡានៅកន្លែងស្បែកដែលខូចហ្នឹងទេបាទកាលណាដែលយើងលាបទៅគឺធ្វើឲ្យស្បែកហ្នឹងកាន់តែខូចហើយវាអត់នឹងអាចជាសះស្បែកបានទេបាទចំណុចទី9បាទសូមកុំលាបប្រេងកាឡានៅលើស្បែកដែលមានក្រហមបាទឬក៏ប្រេះស្បែកឬក៏កន្លែងដែលស្ងួតស្បែកខ្លាំងបាទអញ្ចឹងគឺយើងអត់ត្រូវយកប្រេងកាឡាទៅលាបនៅកន្លែងដែលមានស្បែកស្ងួតស្បែកប្រេះស្បែកក្រហមហ្នឹងទេបាទចំណុចទី10បាទសូមកុំយកប្រេងកាឡាទៅលាបនៅលើភ្នែកស្ដើងតំបន់ភ្នែកស្ដើងដូចជាក្នុងរុនច្រមុះដូចជាទ្វារមាសបាទដូចជារុនគូតឬក៏ក្បាលលឹងឬក៏លឹងអីចឹងបាទអញ្ចឹងកន្លែងណាដែលមានភ្នែកស្ដើងអីចឹងគឺយើងមិនគួរកបីយកប្រេងកាឡាទៅលាបនៅទីនោះទេបាទចំណុចទី11បាទសូមកុំរុកប្រេងកាឡាដោយសលៃបាតិចឬក៏វត្ថុផ្សេងញុកចូលទៅក្នុងរុនតិចបាទអញ្ចឹងគឺអាចយកប្រេងកាឡាហ្នឹងទៅរុកចូលក្នុងរុនតិចដើម្បីព្យាបាលបំបត្តិការឈឺចាប់ពីក្នុងរុនតិចបានទេបាទគឺគេអត់ធ្វើអញ្ចឹងទេបាទចំណុចទី12សូមកុំយកប្រេងកាឡាហ្នឹងទៅលាបនៅកន្លែងដែលយើងប៉ង់សំងយើងប៉ង់សំងយើងរុំមនាងសិលាឬក៏យើងបិទកៅអៀបិទកៅយុហើយបិទស្គុតបិទអីហើយអញ្ចឹងយើងបកចេញហើយយើងយកប្រេងកាឡាទៅលាបកន្លែងហ្នឹងក៏អត់បានដែរបាទកន្លែងហ្នឹងគឺស្បែកយើងវាកំពុងតែរងការដូចថាខ្ចីវារងការរលាកឬក៏វាក៏រងការកម្ដៅពីការរំបងរំអីហ្នឹងបាទអញ្ចឹងក៏ណាយើងយកប្រេងកាឡាទៅលាបទៀតវាអាចធ្វើឲ្យស្បែកហ្នឹងលាកបានផងដែរបាទអញ្ចឹងកន្លែងហ្នឹងយើងអត់ត្រូវលាបទេបាទចំពោះព័ត៌មានដែលតាក់ទងទៅនឹងប្រេងកាឡាទាំងអស់នេះខ្ញុំបានរៀបរាប់ដល់ទីបញ្ចប់ហើយបើសិនបងប្អូនមានចម្ងល់អ្វីដែលមិនយល់អាចទម្លាក់ comment សួរក្នុងវីដេអូនេះបានបាទអរគុណច្រើនបងប្អូនអរគ្នាដែលបានតាមដានទស្សនារបស់ខ្ញុំតាមដានដល់ចប់បាទជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទ